យើងពីការធ្វើជាម្ចាស់ផ្ទះការប្រកួតបាទអន្តរជាតិស៊ីហ្គេមលើកទី1ទាមទារឲ្យមន្ត្រីដាច់ខាតបាទដោះខាត់បាទសមត្ថភាពដើម្បីស្គាល់ពីច្បាប់លក្ខន្តិកៈបច្ចេកទេសនៃការប្រកួតអាយរ៉មសសិទ្ធអនុរដ្ឋលេខាធិការក្រសួងមហាផ្ទៃទទួលជួយការងារដឹកនាំអគ្គលេខាធិការដ្ឋានក្រមប្រឹក្សាកីឡាក្រសួងមហាផ្ទៃនិងជាប្រធានសហព័ន្ធកីឡាសុខតេនីសកម្ពុជាបានចាប់ទុកវគ្គបណ្ដុះបណ្ដាលមន្ត្រីបច្ចេកទេសនិងអាជ្ញាកណ្ដាលថ្នាក់ជាតិឆ្នាំ2023គឺជាធាតុផ្សំដ៏មានសារៈសំខាន់សម្រាប់មន្ត្រីបច្ចេកទេសកីឡាករកីឡាករនីនិងគ្រូបង្វឹកយល់ដឹងអំពីច្បាប់និងលក្ខន្តិកៈបច្ចេកទេសដើម្បីទទួលធ្វើជាម្ចាស់ផ្ទះកីឡាស៊ីហ្គេមលើកទី32ឆ្នាំ2023ប្រកបដោយភាពជោគជ័យការថ្លែងលើកឡើងរបស់ប្រធានសហព័ន្ធកីឡាសុខតេនីសកម្ពុជាខាងលើធ្វើឡើងក្នុងពិធីបិទវគ្គបណ្ដុះបណ្ដាលមន្ត្រីបច្ចេកទេសនិងអាជ្ញាកណ្ដាលថ្នាក់ជាតិឆ្នាំ2023នៅមជ្ឈមណ្ឌលកីឡាក្នុងភូកលដ្ឋានជាតិនាថ្ងៃទី16ខែមករានេះលោកថាក្នុងនាមម្ចាស់ផ្ទះរៀបចំកីឡាស៊ីហ្គេមលើកទី1យើងចាំបាច់ត្រូវតែដោះខាត់សមត្ថភាពបាទដោះខាត់សមត្ថភាពពាក់ព័ន្ធក្បួនច្បាប់លក្ខន្តិកៈបច្ចេកទេសឲ្យស៊ីជម្រៅដើម្បីយើងចូលរួមជាអាជ្ញាកណ្ដាលចៅក្រមកាត់សេចក្តីគឺមានទំនុកចិត្តខ្ពស់លើខ្លួនឯងប្រសិនបើយើងមិនមានចំណេះជំនាញពាក់ព័ន្ធនឹងក្បួនច្បាប់លក្ខន្តិកៈបច្ចេកទេសច្បាស់លាស់នោះទេវាជាបញ្ហាប្រឈមមួយសម្រាប់ការទទួលធ្វើជាម្ចាស់ផ្ទះទន្ទឹមជាមួយគ្នានេះដែរអាយដាមប្រធានសហព័ន្ធក៏បានលើកយកនៅបញ្ហាប្រឈមមួយផ្នែកទៀតដែលជាបញ្ហាប្រឈមរបស់ចៅក្រមអាជ្ញាកណ្ដាលកម្ពុជាចំពោះការប្រើប្រាស់ភាសាអង់គ្លេសដែលជាភាសាទំនាក់ទំនងជាសកលក្នុងអំឡុងពេលប្រតិបត្តិការ SEA Games ទោះបីយើងចេះបច្ចេកទេសក្បួនច្បាប់លក្ខន្តិកៈប្រកួតច្បាស់លាស់យ៉ាងណាក៏ដោយតែបើភាសាអង់គ្លេសពុំអាចទំនាក់ទំនងបានវាជាបញ្ហាប្រឈមមួយក្នុងប្រតិបត្តិការទំនាក់ទំនងការងារបច្ចេកទេសអាយដាមបានសំណូមពរឲ្យអាជ្ញាកណ្ដាលចៅក្រមខិតខំដោះខាត់សមត្ថភាពខាងផ្នែកភាសាអង់គ្លេសបន្ថែមទៀតដើម្បីឲ្យការទទួលរៀបចំធ្វើជាម្ចាស់ផ្ទះទទួលបានជោគជ័យបាទសូមបញ្ជាក់ថាឆ្លងកាត់វគ្គបណ្ដុះបណ្ដាលអស់រយៈពេល5ថ្ងៃសិក្ខាកាមទាំងអស់ទទួលបាននូវការយល់ដឹងនិងបន្ថែមនូវបទពិសោធន៍ថ្មីៗជាមួយលទ្ធផលនីតិល្អនឹង 70% បង្គួរ 20% និងមធ្យម 10%